មិត្តភាពកងពេញរៀមទី3ទឹកទី3ជាទឹកផ្ដាច់ព្រាត់ បាទទឹកទី3ទឹកផ្ដាច់ព្រាត់គូទី3ទឹកទី3អរគុណដល់ពូស្របាទញ៉ាំភេសជ្ជៈបងឡាំពូស្រឆ្ងាញ់រសជាតិទឹកជ្រៅទឹកទី3ទឹកទីទៀតឲ្យចូលហើយទឹកចុងក្រោយរបស់កីឡាករទាំងពីរបង្គោលក្រហមមានចៅចិត្តអ្នកវេពីអាចសុខិតបាត់វេចាក់លេងដល់ចិត្តកំពុងតែត្រៀមបាក់ដាក់ពីដៃបាទហើយមួយជើងទៀតឲ្យទៅគាត់ឆ្វេងកងបាទឥឡូវគាត់ឆ្វេងបាទបាត់ប្លោះបាទធ្វើឲ្យចូលមកដាក់កាត់ទីដែរបាយខាងលើបន្តិចឥឡូវបន្តការប្រកួតជាបន្តទៀតចាក់ឆ្វេងគាត់ស្ដាំដល់វត្តសុធីវត្តស្ដាំទឹកឆ្វេងត្រង់ចៅចិត្តគាត់ស្ដាំសងទៅវិញវត្តស្ដាំថយបាត់ចូលឆ្វេងបោះឆ្វេងរបស់ចៅចិត្តអោគ្រៀតបាក់តាំងបាក់ពីបាក់រឹងពេញគ្នាបាទអត់មានខាងណាដូចទេអោចូលបោះស្ដាំទាត់ស្ដាំបីស្ដាំ ចាំបាយចាំជួយនេះ ចូលឆ្វេងទាត់ស្ដាំសង តាលើតាកោតាលើតាកោ ដល់ចូលបាច់ឆ្វេងពីចៅចិត្ត ដាក់ត្រូវដាក់ត្រូវ យ៉ាតោយ៉ាតោសុខិទុកស្ដាំអូយបានដល់អត់ទុកឆ្វេងរុញចេញទៅស្ដាំកទៅផុតចូលលោកពីចៅចិត្តទៅក្រោយចាប់គាត់ទាំងពីរ តាកោ វាប្រហែលចេញអស់ហើយមក តាកោអើ គាត់ស្ដាំបាទរបស់សុខិ ពីដៃហើយពីដៃហើយ យ៉ាមួយទៀតបាទចៅចិត្តគោឲ្យដល់ចូលបាទចាំការទៀតទឹកចុងក្រោយបាទចេញអស់ ដាក់ត្រូវដាក់ត្រូវដាក់ត្រូវ ជួយសង បាច់កងបាច់កងហើយមកបោះហើយមកបោះ ហើយចូលមួយមួយហើយចូលមួយមួយបាទត្រៀមជើងទៅຕົកក្រោមបាទពីសុភិត ឡើងវាយអីវាយអីអើ ទាស់ពេញក្រាគ្នាបាទដាក់ជើងបាទឡោះຕົកក្រោមពីសុភិតដល់ចិត្តដើរចូលវិញវិញឆ្វេងបាទមិនឲ្យចូលពីឡាបៃគាត់ក្រោមបាទពីសុភិតពីនេះជើងច្រើន វាយមក ហើយចិត្តដើរចូលម្ដងគាត់តាមមកសុភិតចូលក្រោមទឹកវិញមកទៀតទៅបាត់អូបាទគឺនេះពីពីក្រោមមាន បាយរើអីបាយរើ ទឹកក្រោមរបស់សុភិតអ្នកជួយទៀតដល់ចិត្តទីទៀតបាទរកកន្លែងរកកន្លែងវាយបានអត់អត់ទាន់វាយទេសុភិតទាត់ធាក់ទាត់ធាក់ធ្វើឲ្យចៅចិត្តកន្លងកន្លងរកកន្លែងចូលអ្នកជួយទាត់ជួយទាត់ជួយចូលបាទអស់ស្ដាប់វិញហើយទៅធាក់វិញពីទីទាត់ស្ដាំវិញទីធាក់ស្ដាំវិញទី អស់គេអស់អស់គេអស់ បាទធាក់ទាត់ធាក់ទាត់បីបាទ ទឹកទី3ត្រូវបានបញ្ចប់ ចូលបញ្ចប់បាទក្នុងចុងទឹកទី3នេះ។